រៀងណាសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះសូមបង្ហាញការធ្វើម្ហូបរបស់កូនបើរបស់ស្ដេចកន្ទ្រីអញយេទៅវាទៀតម្ដងទៀតអត់ដាក់ណាឲ្យកូនកន្ទ្រីចេញហើយទៅទៅក្រានណាអើយចូលអភ័យទោសផងបងប្អូនមិនមែនច្រឡំភញពាកមានសំរម្យថ្ងៃនេះដែរកញ្ញាស្លឹកឈើកើតមោឆាណែបលែបៃតងឲ្យអ្នកចូលប្រើចូលភ្នំហូបមកគ្នានេះអត់ប្រើខ្លះនៅអូយប្រើខ្លះនៅវាណែអ្នកលួចប្រើប្រើអស់ខ្លះដបឯណាបាក់ភ្លើងតិចបាក់ខាយឥឡូវនឹងចាប់ផ្ដើមចាក់ប្រេងឆាចូលហើយដើម្បីឆាឆាគ្រឿងឆាក្តៅណាគេនេះយាយឆាប់មិនទាន់បើរៀបអាទៅនេះឆាទៅសិនអាស្ដាយឆាមេឆាវាឆាវាឆាមេឆាអួយអញបែកក្បាលអួយតើបងមានយកទៅជួយនៅណាត្រាប់ឯងណាបងមួយមួយណាអាណាទីអត់យកចាញ់ខាងខាងអីគាត់មេកត្រីសហឡអូយខាងច្រានទឹកមិនបានដល់ទេថារ៉ាបាទតាំស្កាមិនស្កាខាងរៀងប្អែមអឺចូលប្អែមអត់ប្អែមងាណែកូនមេកត្រេងឆាគ្រឿងដាក់រៀងផ្អែមតែចាំមើលក៏ទៅនំផ្អែមទាំងអស់ដោយទាំងមេកត្រេងដែរចាំមើលនេះថ្ងៃលោកលាក់ត្រាប់អាអត់ទេបាក់អែមផ្អែមត្រោតខោត្រាប់អូយមើលចក្រានពីបារ៉ាចក្រានកាត់អុយខោទៅសង្ស័យអូទៅបាទចាជើងគ្នាមេកត្រេងនាំកូនចូលប្រៃម្ដងគេធ្វើម្ហូបនឹងចក្រានមកពីណាតែចប់មកក៏ប៉ះចក្រានចាស់សត្វវត្តទីប្រមាណទេនឹងនេះផ្ទុះទៅពេលឆ្អិនហើយនេះក៏រោគ្រឿងថែមនឹងចង់ដាក់ទឹកត្រីចូលដើម្បីរិះសាតដាក់បាទស្ករច្រើនពេកតើវារឿងផ្អែមហើយលោកក៏ទៅនោមផ្អែមក៏ដាក់ថែមទឹកត្រីទៅឥឡូវមើលគេម្ហូបមិនហត់ខົບកើតក៏អត់ទេនេះអូយអាឡៃនេះក្តៅអូយខ្ញុំខំមែនអីខំហាមមកតាមលអូទៅបាត់សាក់ទឹកមិនតាក់ហ៎អត់ខ្លាំងគេអមេនេះលោកអុយមិនទៅតាក់អើយអូទៅបាត់កាន់តែដឹងនេះលទ្ធផលកូនបៅធ្វើម្ហូបស៊ីមិនឆ្ងាញ់ឥឡូវហាច់គេហាច់ឯងនេះថាញយឆាត្រប់កូនបើឆាញ៉ាំហិចខ្វាក់បងអឺឥឡូវទុកនេះទុកនេះទុកពេលថ្ងៃថតអត់ញ៉ាំណាប៉ាល់មួយអូរបស់ឯងអូយម៉ូសអស់ L ព្រលវាដាក់ប្រេងច្រើនពេកឬក៏ឡើង L ព្រលអូនេះហើយមិនដឹងជាឆាមិនដឹងជាលោកលាក់មិនដឹងជាខត្របទេនេះតែពេលឆ្អិនហើយក៏មើលមុខគ្នាមួយជួយមើលស្ដាប់ហូបកើតបងប្អូនកុំត្រាប់តាមណាមិនមហូបស្រុកស្រាយយើងទៅណា